ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអាយ៉ាសិល្បៈរវល់ដកឃ្លាស្ទើរមិនរួចសុគន្ធនិសាឆ្លៀតបើកចំនួនថ្មីទៀតចាសមហាជនអ្នកគាំទ្រតារាចម្រៀងស្រីជួរមុខអ្នកនាងសុគន្ធនិសាច្បាស់ជាបានជម្រាបហើយថា តារាចម្រៀងស្រីប្រចាំផលិតកម្មរស្មីហងមាសរូបនេះមិនត្រឹមតែមមាញឹកខ្លាំងនិងមានអាជីពលើវិស័យចម្រៀងតែម្យ៉ាងនោះទេតែអ្នកនាងក៏បានមមាញឹកលើការងារជាច្រើនក្នុងនាមជា លើពីនោះមួយរយៈក្រោយនេះអ្នកនាងសុគន្ធនិសាក៏ហាក់យកពេលវេលាមួយផ្នែកច្របោះខ្លួនចាញ់ចូលក្រៅប្រទេសជាញឹកញាប់ជាមួយនឹងស្វាមីទៀតផងស្របពេលការងារសិល្បៈនិងក្រៅសិល្បៈរវល់ដកឃ្លាមិនរួចយ៉ាងណាក្តីតែថ្មីថ្មីនេះ អ្នកនាងសុគន្ធនិសាបានបង្ហាញមុខចំនួនថ្មីរបស់ខ្លួននៅលើបណ្ដាញសង្គម Facebook បើកហាងលក់សម្លៀកបំពាក់យីហោឈ្មោះនីសាស្តបើទោះជាបើកលក់តាមរយៈអនឡាញក្តីតែអ្នកនាងសុគន្ធនិសាក៏ត្រូវបានមហាជនអ្នកគាំទ្រនិងមិត្តក្រៅរង្វង់សិល្បៈជាច្រើនបានគាំទ្រ នឹងជូនពរមកចំនួនថ្មីរបស់អ្នកនាងផងដែរចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា